Sanyin
ឯសាទុសប្បុរសទាំងឡាយបើតាមសេចក្តីបរមត្ថព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាអយង្កាយោរូបិយចាតុមហាភូតិកសម្ភវោឧត្តកុមារសុជយោប្រែថារូបកាយដែលមានមហាភូតរូបទាំង4នេះកើតឡើងអំពីមហាភូតរូបរបស់មាតាបិតាចម្រើនឡើងដោយបាយទឹកនំចំណីដែលមាតាបិតាចិញ្ចឹមមនុស្សក្នុងលោកសុទ្ធតែកើតអំពីអាហារដែលមាតាបិតាបរិភោគហើយកើតជាសាច់ជាឈាមនោះទាំងអស់គឺមាតាបិតាបរិភោគអាហារណាអាហារនោះឯងតែកើតទៅជាសាច់ឈាមហើយសាច់ឈាមអ្នកទាំងពីរនោះផ្សំគ្នាបង្កើតបានជាកូនកើតបានជាកូនហើយមាតាបិតាចិញ្ចឹមកូនដោយបាយទឹកនំចំណីថែមទៀតទើបលោកពោលថាកូនជាកូនបំណុលមាតាបិតាជាម្ចាស់បំណុលដូច្នេះកូនកូនដែលបានបុលបំណុលណាពីមាតាបិតាត្រូវតែសងបំណុលនោះគឺត្រូវចិញ្ចឹមលោកវិញកូនណាមិនបានសងបំណុលឈ្មោះថាអកតញ្ញូអកតវេទីចំពាក់បំណុលលោកកូនណាបានសងហៅថាកតញ្ញូកតវេទីបានរួចបំណុលលោកកិច្ចដែលកូនត្រូវសងបំណុលសាច់បំណុលឈាមមាតាបិតាពូលដោយខ្លីគឺមាតាបិតាចិញ្ចឹមកូនដោយបច្ច័យណាកូនត្រូវតែចិញ្ចឹមមាតាបិតាវិញដោយបច្ច័យនោះបច្ច័យនោះគឺគ្មានអ្វីក្រៅពីបច្ច័យទាំង4នោះទេគឺ1ចៃវរៈបច្ច័យគ្រឿងស្លៀកពាក់2បណ្ឌបាតបច្ច័យគ្រឿងបរិភោគ3សេនាសនៈបច្ច័យគ្រឿងដេកអង្គុយ4ភេសជ្ជៈបច្ច័យគ្រឿងថ្នាំកែរោគដែលបច្ចុប្បន្នហើយកំពុងតែប្រារព្ធនៅពេលនេះគឺពិធីបុណ្យបច្ច័យ4ដែលបានបំពេញគ្រប់ទាំង4ដោយបានរៀបរាប់មកនេះឯងមាតាបិតាណាបានទទួលសំណងជាបច្ច័យ4យ៉ាងនោះពីកូនណាពេលណាពេលនោះហើយមាតាបិតានោះតែងបានទទួលនៅឋានៈ5យ៉ាងគឺ1អាយុធម្មជាតិគ្រឿងរស់នៅយឺនយូរ2វណ្ណៈ
ពណ៌សម្បល់កាយស្រស់ល្អ3សុខៈសុខកាយស្រួលចិត្ត4ពលៈកម្លាំងកាយកម្លាំងចិត្ត5បដិភិណៈកំណត់ប្រាជ្ញាឆ្លៀសវៃកូនណាបានចិញ្ចឹមមាតាបិតាដោយបច្ច័យ4កូននោះបានឈ្មោះថាឲ្យនៅឋានៈ5យ៉ាងដល់មាតាបិតាក្នុងជាតិជាបច្ចុប្បន្នហើយកូននោះរមែងតែងបាននៅឋានៈ5យ៉ាងដល់ខ្លួនវិញក្នុងជាតិជាអនាគតបើការចិញ្ចឹមនោះខ្ពស់បំផុតនឹងបានផលជាតថៈធម្មវេទនីគឺឃើញតាន់ភ្នែកក្នុងជាតិជាបច្ចុប្បន្នយ៉ាងពិតប្រាកដដោយនៅក្នុងជាតកមានរឿងមួយដំណាលថាក្នុងកាលកន្លងទៅហើយមានបុរសម្នាក់ជាមនុស្សចេះលៃចាយទ្រព្យសម្បត្តិត្រូវទៅតាមកន្លងធរកាលបិតាស្លាប់ទៅបុរសចិញ្ចឹមមាតាព្រមទាំងកូនប្រពន្ធដោយរបរកាប់អុសលក់ថ្ងៃមួយបុរសនោះបរទេះគោទៅកាប់អុសក្នុងព្រៃបានអុសច្រើនផ្ទុកឡើងពេញកំពង់រទេះហើយហេតុតែចង់បានអុសច្រើនក៏ដឹកគោដើរទៅរទេះខ្លួនរែកអុសមួយអំរែកដើរពីមុខគោនោះថែមទៀតគប់ជួនពេលនោះព្រះរាជាស្ដេចចេញប្រពាតព្រៃទ្រង់ទតឃើញប្លែកពីគេដូច្នោះទ្រង់ក៏ហៅបុរសនោះមកត្រាស់សួរថាណែបុរសអ្នកឯងខុសពីគេអ្វីម្ល៉េះដឹកអុសពេញរទេះហើយម្ដេចក៏រែកអុសដើរមុខគោថែមទៀតយកអុសទៅធ្វើអីច្រើនម្ល៉េះបរោះក៏ក្រាបទូលថាអោះនេះទូលព្រះបង្គំយកទៅលក់បានកហបណៈមកយកមកបែងចែកជា4ភាគក្រាបទូលភាគទី1ដោះបំណុលចាស់គឺចិញ្ចឹមមាតាភាគទី2បុលបំណុលថ្មីគឺចិញ្ចឹមបុត្រភាគទី3កប់ទុកក្នុងផែនដីគឺធ្វើទានភាគទី4បងក្នុងជ្រោះគឺបងក្នុងទ្វារ6មានទ្វារមាត់ជាដើមរបស់ខ្លួននិងភរិយាដែលមានទំហំតូចទេតែមានជម្រៅជ្រៅក្រៃពេកមិនអាចបំពេញបានឬក៏បញ្ចប់បានឡើយព្រះរាជាទ្រង់ស្ដាប់ហើយទ្រង់ស្ងើចទ្រង់ព្រះរាជាទានទ្រព្យសម្បត្តិនិងយុស័កដល់បុរសនោះបុរសនោះបានសេចក្តីសុខចម្រើនក្នុងបច្ចុប្បន្នតាន់ភ្នែកនៃលោកនេះលុះលះលោកយើងនេះទៅបុរសនោះក៏បានទៅកើតក្នុងទេវលោកសោយសម្បត្តិទឹកអស់កាលជាយូរអង្វែងអស់លោកអ្នកសាធុសប្បុរសទាំងឡាយព្រះពុទ្ធសាសនាចែកបុគ្គលជាគូគ្នាមាន3ពួកគឺ1មាតាបិតាជាគូនឹងបុត្រ2ព្រះពុទ្ធជាគូនឹងពុទ្ធបរិស័ទ3គ្រូជាគូនឹងសិស្សមាតាបិតាជាបុព្វការីគឺអ្នកធ្វើនៅឧបការៈមុនបុត្រជាកតញ្ញូកតវេទីគឺអ្នកដឹងនៅគុណដែលមាតាបិតាបានធ្វើដល់ខ្លួនហើយបានសងគុណលោកវិញព្រះពុទ្ធជាបុព្វការីពុទ្ធបរិស័ទជាកតញ្ញូកតវេទីគ្រូជាបុព្វការីសិស្សជាកតញ្ញូកតវេទីThank you.
ងសុផាព្រះឧទ្ទេសាចារ្យពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជដោយសេចក្តីគោរពសក្ការៈចម្រើនពរញាតិញោមទាំងអស់ដែលបានមកចូលរួមក្នុងពិធីបុណ្យចម្រើនប្រជញ្ញឆាកបังសុគូលណាដែលកូនចៅប្រុសស្រីរបស់ញោមឧបាសិកាសោមរៀមបាសិកាអង្ខេយុញោមឧបាសិកាកឹមតន់ណាហើយនឹងក៏ដើម្បីបានជាបុណ្យកុសលឧទ្ទិសដល់ពពួកញាតិទាំងអស់ហើយក៏បានប្ររព្ធពិធីកម្មផ្សេងផ្សេងណាមានប្រោះព្រំសុគន្ធវិរីជូនញោមទាំង3នាក់បាទហើយដល់អត់បាត់កិច្ចនមស្ការព្រះរតនត្រៃសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តចប់សពគ្រប់អស់ទៅញាតិញោមក៏បាននិមន្តធម្មកថា3ព្រះអង្គឲ្យសម្ដែងពធទេសនាជារបៀបសង្គាយនាក្រេ3ឥឡូវញាតិញោមស្គាល់គ្រប់គ្នាហើយណាខ្ញុំកណាតមកភាពហ្នឹងប្រកាសតែឈ្មោះព្រះទេពសត្ថាខីសវណ្ណរតនានិងព្រះពុទ្ធង្គោវងសុផតហើយខ្ញុំកណាតអាត្មភាពនឹងឈ្មោះភិក្ខុចូតិបាឡោខឹមសរផងនៅវត្តបទុមចឹងគិតបាច់ណាតាំងនេះគិតតាំងសន្និមត់ខ្លួនឯងផងជាព្រះមហាកសត្រព្រោះមើលមុខទៅចាស់ជាងគេញោមណាហ្នឹងហើយព្រះទេពសត្ថាខីសវណ្ណរតនាជាព្រះឧបល័យគុណម្ចាស់ពុទ្ធង្គោវងសុផាជាព្រះមហាអនន្តប៉ិនមិនគិតថាសួរវិន័យឬប្រសូតនឹងព្រះអបិធម្មនេះឲ្យតែព្រះឧបល័យឆ្លើយអត់ទេបងសួរទាំងពីរតែម្ដងអង្គណាចេះអង្គណាឆ្លើយនឹងជួយឆ្លើយគ្នាបងមិនសួរឲ្យតែមួយមួយឆ្លើយទេញោមណានឹងអញ្ចឹងញោមចាំស្ដាប់ប៉ុន្តែសួរវិន័យមុនព្រោះព្រះមហាកាសបណាជាសិស្សច្បងជាព្រះមហាថែក្រោយពីប្រពុតបរិនិព្វានទៅបាន3ខែទៀងផ្ទាត់ធរវិន័យនឹងលើកព្រះឧបល័យជាអេតតគៈខាងវិន័យព្រះមហាអនន្តជាអេតតគៈខាងប្រធោខ្ញុំគណាត្មាមិនបានសំដែងនិទាននេះឲ្យពិសាទេព្រោះពេលខ្លីអញ្ចឹងសូមនមស្ការនិងចម្រើនពរប៉ុណ្ណឹងលំដាប់អំពីបទនមស្ការដោយសង្ខេបបែបខ្លីនេះទៅសូមព្រះឧបល័យនិងព្រះមហាអនន្តដែលសន្និមត់នាមដើម្បីទេសនានេះចាំឆ្លើយតែម្ដងកណាហោសាធវោហើយសាធុស័ព្ទបរោះប្រុសស្រីទាំងឡាយក្នុងវរោកាសនេះអស់លោកអ្នកកំពុងតែផ្ចង់ស្មារតីណាដើម្បីស្ដាប់នៅព្រះធម៌ដែលជាពាក្យព្រៀនប្រដៅរបស់ព្រះមានព្រះភិក្ខុដូច្នេះខ្ញុំកណាស្មាភៀបដែលបានសន្និមត់ជាព្រះមហាកាសបនេះសូមដណ្ដឹងសួរទៅព្រះឧបល័យនិងព្រះមហាអនន្តចាប់ដើមសួរតែម្ដងកណាហើយនមស្ការឆ្លើយតែម្ដងទៅមនាលអវុសោលោកអ្នកដ៏មានអាយុតើវិន័យវិន័យនេះបានដល់អវ័យហអ្នកកណ្ដាលសំវិសច្ចនីនមោទរតនាយាសាខ្ញុំព្រះអង្គសូមនមស្ការចំពោះគុណព្រះ
ីមួយទៀតដែលជាអបប្រវល័យដែលប្រមហាកសោតែងតាំងបាញ់មិញណាហេតុតែមានមេពុនគឺថាតែងតាំងណាបានដែរតែណាទទួលមិនទទួលទៅត្រូវដែរទទួលណាព្រោះអាចការមេពុនអញ្ចឹងក្នុងបរិយាកាសនេះញាតិញោមពុទ្ធបរិស័ទបានសម្ដាប់នៅព្រះអវាទរបស់សម្ដេចព្រះមហាសង្ឃរាជរួចរាល់ហើយក៏ទេសនាមួយដំបូងហើយដែរបន្ទាប់ក្នុងឱកាសពេលនេះគឺជាសង្កេតនីព្រះបៃថាបិទឆាកបិទរោងតែញាតិញោមទទួលទានអាហាររួចរាល់ហើយហ្នឹងក៏ស្ងៀមស្ងាត់ទៅញាតិញោមដែលកំពុងតែទទួលទានហ្នឹងក៏កុំលើសំឡេងខ្លាំងពេកណាចាំឲ្យវែកហ្នឹងណាថ្នមថ្នមបន្តិចទៅនឹងប្រកក្នុងឱកាសពេលនេះជាពេលដែលត្រូវស្ដាប់នៅពធវិន័យគឺជាណាពាក្យកម្លាយខ្មែរពីភាសាបាលីណាដែលខ្មែរយើងយកប្រើទាំងផ្លូវលោកទាំងផ្លូវធម៌ជាពិសេសគឺក្នុងផ្លូវធម៌ណាយើងហៅថាវិន័យវិន័យគឺជាកម្រងនៃសិក្ខាបទនៅក្នុងផ្លូវធម៌ហ្នឹងគឺជាកម្រងនៃសិក្ខាបទសម្រាប់អបស្ទោក្រៀកឬក៏សម្រាប់រូបរិទ្ធនៅការប្រព្រឹត្តទៅផ្នែកខាងកាយនិងវាចារបស់បុគ្គលទាំងឡាយឲ្យសង្គត់សង្គមឲ្យជាបុគ្គលដែលមានការទូមានល្អសាមណេរសិក្ខាសាមណេរីគឺស្ថិតនៅក្រោមព្រះវិន័យជាធៀបជាគ្រឿងធៀបសង្កត់ជាការរូបរិទ្ធដើម្បីឲ្យប្រព្រឹត្តទៅក្នុងសេចក្តីល្អដើម្បីប្រព្រឹត្តទៅតាមពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធពោលគឺប្រព្រឹត្តទៅជាប្រយោជន៍ដល់ការបាននៅធัวក្នុងគោលបំណងគឺបានចាក់ធ្លុះនៅសច្ចធัววินัยសម្រាប់ឲ្យស្ថាប័នឬទីកន្លែងនានាបានប្រព្រឹត្តទៅដោយល្អដោយរលូនប្រកបដោយសណ្ដាប់ធ្នាប់របៀបរៀបរយហ្នឹងក៏ត្រូវមានវិន័យដែរអញ្ចឹងគឺវិន័យហ្នឹងទាំងផ្លូវលោកផ្លូវធัวគឺយកមកប្រើបានទាំងអស់សម្រាប់ឲ្យការប្រព្រឹត្តទៅបានល្អបានសមរម្យមានសណ្ដាប់ធ្នាប់មានរបៀបរៀបរយនិងបានទទួលនៅជោគជ័យតាមប្រការប្រាថ្នាការចង់បានបើបងប្អូនប្រមហាថែសូមទៀនជ្រាតវិន័យនេះឆ្លើយអញ្ចឹងត្រូវហើយអត់ហ្នឹងឯងគេណាសូមជួយឆ្លើយមើលបើឆ្លើយមិនទៅទេសួរទៅប្រសំណួរហ្នឹងទៅមកញោមណានឹងឲ្យសួរញោមរងតើព្រះអនន្តឆ្លើយទៅមើលទៅសួរញោមថាមើលវិន័យហ្នឹងបានដល់អ្វីសូមវិសាជនាបណ្ដាញព័ត៌មាននឹងច្រើនណាស់ចូលរួមអបអរសាទររួមអនុមោទនាជ្រះថ្លានៅក្នុងពិធីបុណ្យចម្រើនព្រះជន្មឆាកបាំងស្គាល់និងពិធីរាប់បាត្រប្រសង់ចំនួន89អង្គចម្រើនព្រះជន្មជូនលោកយាយឧបាសិកាសោមរៀងលោកយាយឧបាសិកាអង្ខេងយុគលោកយាយឧបាសិកាកឹមតន់នឹងដើម្បីឧទ្ទិសកុសលផលទានជូនចំពោះឧបាសកអៀបខុនសួរព្រមទាំងពពួកញាតិទាំងអស់ញាតិនៅក្នុងសង្សារវដ្តញាតិទាំង7សន្តានឈានចូលដល់កម្មវិធីព្រះធម៌ទេសនាសង្ឃាយនីក្រែ3ដែលព្រះមហាកស្សបៈព្រះអង្គបានដណ្ដឹងចោទសួរអំពីពាក្យថាព្រះវិន័យថាតើបានដល់អ្វី
ประกาศรณาพระองค์เทพสัตถาได้ชี้พระอุปเลยบานធ្វើការបកស្រាយហើយពន្យល់យ៉ាងពិរោះក្បោះក្បាយប៉ុន្តែខ្ញុំប្រកាសអាត្មាភាពបានទទួលនូវការអនុញ្ញាតពីព្រះអង្គព្រះមហាថែសូមឲ្យជួយអធិប្បាយបន្ថែមជាសេចក្តីណាតកតងទៅនឹងព្រះវិន័យដូចព្រះអង្គព្រះឧបលីបានធ្វើការអធិប្បាយរួចហើយគឺជាច្បាប់សម្រាប់អប់រំទូមានកាយវាចាឲ្យបានល្អប្រពៃណាវិន័យគឺបានដល់ធัว3គឺពុទ្ធានុញ្ញាតពុទ្ធបញ្ញត្តិឬអភិសមាចារដូចម្ដេចដែលហៅថាពុទ្ធបញ្ញត្តិពុទ្ធបញ្ញត្តិដូចអ្វីដែលព្រះអង្គទ្រង់បានបញ្ញត្តិណាដូចជាព្រះអង្គបញ្ញត្តិនៅក្នុងបរាជិកទាំង4សង្ឃាទិសេស13ជាដើមនឹងហៅថាពុទ្ធបញ្ញត្តិអ្វីដែលប្រពុតព្រះអង្គទ្រង់ត្រាស់ហាម5មិនអោយភិក្ខុប្រព្រឹត្តធ្វើតែកាលណាភិក្ខុប្រព្រឹត្តធ្វើប្រព្រឹត្តល្មើសទៅនឹងការតាមនេះភិក្ខុអង្គនោះត្រូវបាច់ចាកភិក្ខុភាវៈណាមួយទៀតដូចជាព្រះអង្គទ្រង់ព្រះបញ្ញត្តិឲ្យភិក្ខុមានការចូលកាន់ព្រះវស្សារយៈពេល3ខែជាដើមនេះក៏ចាត់ថាជាព្រះវិន័យជាពុទ្ធបញ្ញត្តិដែរប្រសិនបើភិក្ខុអង្គណាមួយមិនព្រមប្រតិបត្តិតាមពុទ្ធបញ្ញត្តិនេះឈ្មោះថាល្មើសនឹងវិន័យល្មើសទៅនឹងច្បាប់ព្រះសម្មាសម្ពុទ្ធមានទោសណាមួយទៀតពុទ្ធានុញ្ញាតពុទ្ធានុញ្ញាតដូចជាព្រះអង្គទ្រង់អនុញ្ញាតពេលដែលភិក្ខុមានធុរៈរវល់អាចលើកសត្វតាហៈទៅកាន់ទីដតីបានរយៈពេល7ថ្ងៃនឹងក៏ចាត់ថាជាព្រះវិន័យដែរណាមួយទៀតព្រះអង្គទ្រង់ព្រះពុទ្ធានុញ្ញាតឲ្យភិក្ខុដែលបានចូលកាន់ព្រះវស្សារួចហើយអាចទទួលក្រាលក្រងទទួលអនុមោទនានៅកឋិនដែលទាយុទាយិកាបង្ហាយចូលទៅពេលប្រកេនណានេះក៏ជាឈ្មោះថាព្រះវិន័យផងដែរត្រូវភិក្ខុនឹងអនុវត្តឬថាប្រព្រឹត្តឲ្យបានត្រឹមត្រូវទៅតាមកឋិនកិច្ចឬក៏កឋិនកម្មដែលព្រះអង្គទ្រង់បានសម្ដែងអនុញ្ញាតមកណាមួយទៀតអភិសមាចារអភិសមាចារគឺបានដល់ការប្រព្រឹត្តចរិយាមារយាទណាដូចជានៅក្នុងសិក្ខាវត្តទាំង75ឬក៏ការប្រព្រឹត្តមារយាទជាសុខជីវធម៌ផ្សេងផ្សេងទៀតដែលជាប់ទាក់ទងទៅនឹងសណ្ដាប់ធ្នាប់ទៅនឹងការប្រព្រឹត្តអរិយាបថទាំង4របស់ភិក្ខុសាមណេរដើម្បីជាទីជ្រះថ្លាជាទីពេញចិត្តរបស់បរិស័ទទាំងឡាយញញបរិស័ទទាំងឡាយដែលមិនទួនជ្រះថ្លាឲ្យរឹងរិតតែជ្រះថ្លាញញអ្នកដែលជ្រះថ្លាហើយឲ្យកាន់តែជ្រះថ្លាធ្វើឡើងថែមទៀតកណាខ្ញុំព្រះករុណាសូមជួយឆ្លើយណាបន្ថែមសេចក្តីប៉ុណ្ណាណាវិន័យបានដល់ពុទ្ធានុញ្ញាតពុទ្ធាបញ្ញត្តិនិងអភិសមាចារសូមទានព្រះមហាកស្សបៈជ្រាបនឹងដាក់នឹងវេជ្ជនាតាំងសត្វាមហាកស្សបោខ្ញុំមហាកស្សបនឹងស្ដាប់បានយល់ចូលចិត្តក្នុងចម្លើយរបស់ព្រះឧបលីនឹងព្រះមហាអនន្តដែលបានឆ្លើយរួមគ្នាមកម្នាក់បន្តិចមកចំត្រូវញោមណានឹងមានវឹកហៈច្រើនណាស់ពាក្យថាវិន័យខ្ញុំកណាសូមប្រែសេចក្តីប្រហែលជា2-3ប៉ុណ្ណោះវឹកហៈទី1ប្រែថាធោនាំទៅដោយវិសេសវឹកហៈទី2មានសេចក្តីថាធោសម្រាប់អប់រំទូនមាននៅកាយនិងវាចាព្រះមហាឧបលីបានឆ្លើយរៀបរាប់ហើយនិងវឹកហៈមួយទៀតមានសេចក្តីប្រែថាធោនាំទៅដោយវិសេសនៅសត្វទាំងឡាយអញ្ចឹងសុំសួរមួយមួយដូចម្ដេច
ដែលព្រះវិន័យមានសេចក្តីវឹកហៈនឹងប្រែថាធัวនាំទៅដោយវិសេសតើនាំទៅដោយវិសេសដូចម្តេចអនអវសោសំវិសេសជាទៅចង់ទូឲ្យខ្លាំងទៀតធัวកាន់តែជ្រៅហ្នឹងណាចិត្តតល់ហ្នឹងផន្តេកាសបៈបពិតព្រះអរិយកសោកដល់ចម្ការញាតញោមពុទ្ធបរិស័ទទាំងអស់បានស្ដាប់នៅប្រតិរបានស្ដាប់នៅព្រះធរណីកាព្រះមហាកាសបៈមានអាយុបណ្ដឹងចោតសួរខ្ញុំព្រះករុណាអាត្មាភាពព្រះអានន្ទដោយការសន្មតអំពីអត្ថន័យរបស់ព្រះវិន័យអត្ថរបស់ព្រះវិន័យដែលថាវិន័យជាច្បាប់សម្រាប់ដឹកនាំសត្វឲ្យវិសេសផ្លែកឬថានាំទៅដោយវិសេសតើវិសេសកន្លែងណាញាតិញោមយើងប្រៀបធៀបមើលអ្នកដែលមានវិន័យហើយនិងអ្នកដែលអត់វិន័យណាបងយើងបានស្ដាប់បានជ្រាបបានយល់ដឹងហើយអំពីអត្ថន័យខ្លឹមសាររបស់វិន័យបានសេចក្តីថាជាច្បាប់សម្រាប់អប់រំទូមានកាយទូមានវាចាឲ្យបានល្អត្រឹមត្រូវណាតែកាលណាទូមានកាយវាចាបានល្អត្រឹមត្រូវហើយវាមានលក្ខណៈពិសេសផ្លែកមានលក្ខណៈផ្សេងពីអ្នកដែលមិនបានទទួលការអប់រំទូមានកាយទូមានវាចានឹងឯងអ្នកដែលមានវិន័យនៅក្នុងខ្លួនរមែងមិនប្រព្រឹត្តនៅកាយទុច្ចរិតមិនប្រព្រឹត្តនៅអំពើអាក្រក់តាមផ្លូវកាយមិនប្រព្រឹត្តអំពើអាក្រក់តាមផ្លូវវាចាកាយនឹងក៏ស្រគត់ស្រគំល្អដូចជាព្រះអង្គត្រង់សំដែងអបរំទូមានឲ្យប្រសង់ត្រូវនិមន្តដើរតាមចន្លោះផ្ទះអ្នកស្រុកយ៉ាងម៉េចយ៉ាងម៉េចខ្លះណាពេលនិមន្តទៅមុខនិមន្តថយក្រោយនិមន្តបត់ឆ្វេងបត់ស្ដាំណាត្រូវដាក់ចាក់ខោសំយងចុះយ៉ាងណាត្រូវមានវាចានិយាយយ៉ាងម៉េចណាឲ្យផ្សេងផ្លែកពីខារាវាសផ្សេងផ្លែកពីក្រពះបរិភោគាបានសេចក្តីថាអ្នកដែលត្រត្រង់វិន័យអ្នកដែលកាន់វិន័យគ្រប់អរិយាបទទាំង4គឺមានលក្ខណៈពិសេសផ្លែកមានសេចក្តីថ្លៃថ្នូរជាងអ្នកដែលមិនកាន់វិន័យបើយើងប្រៀបធៀបមកសង្គមផ្លូវលោកយើងវិញថាអ្នកដែលគោរពច្បាប់ហើយនិងអ្នកដែលមិនគោរពច្បាប់មានលក្ខណៈខុសគ្នាអ្នកដែលបានចេះដឹងច្បាប់ហើយគោរពប្រតិបត្តិទៅតាមច្បាប់អនុវត្តទៅតាមច្បាប់អ្នកនោះឯងនឹងបានទទួលនៅសេចក្តីថ្លៃថ្នូរមានសម្ដាប់ធ្នាប់ល្អមិនច្រងេងច្រងាងមិនច្រឡំខាមមិនច្រឡាស់បាសទេមើលទៅគួរជាទីគោរពស្រឡាញ់គួរជាទីពេញចិត្តជាងអ្នកដែលមិនគោរពច្បាប់បាននិយាយអំពីប្រទេសដែលជានីតិរដ្ឋប្រទេសដែលមានការគោរពច្បាប់ប្រទេសដែលមានការអនុវត្តច្បាប់គឺជាប្រទេសដែលមានលក្ខណៈពិសេសផ្លែកជាងប្រទេសដែលមិនមែនជានីតិរដ្ឋមិនមែនជាប្រទេសដែលគោរពប្រតិបត្តិច្បាប់ព្រោះហេតុនោះហើយបាននៅក្នុងគម្ពីរវិន័យ3ដករាជកហសេដ្ឋីដែលបានឃើញភិក្ខុសង្ឃជាលើកដំបូងត្រត្រង់នៅវិន័យសិក្ខាមានសេចក្តីជ្រះថ្លាបានចូលទៅអារាធនាសុំធ្វើទីសេនាសនៈដើម្បីប្រគេនព្រះភិក្ខុសង្ឃដោយសារតែឃើញនៅសេចក្តីជ្រះថ្លាដោយសារតែឃើញនៅឥន្ទ្រីស្រគត់ស្រគំរបស់ពួកភិក្ខុដែលបានបួសក្នុងសម័យកាលនោះទើបញាំងចិត្តរាជកហសេដ្ឋីឲ្យមានសេចក្តីជ្រះថ្លាទូលសូមបវារណាដើម្បីសាងសេនាសនៈថ្វាយមួយវិញទៀតដូចជាព្រះសារីបុត្រដែលបានស្វែងរកមោក្ខធម៌តើទៅបានជួបនឹងព្រះអសជិភិក្ខុក្នុងចំណោមភិក្ខុដែលជាបញ្ចវគិ្គីទាំង5ព្រះអង្គនោះ
មានសេចក្តីជ្រះថ្លាមានសេចក្តីពេញចិត្តនិងអន្ត្រីស្រគត់ស្រគំរបស់អាសជីវិខោដោយសារតែអាសជីវិខោលោកជាអ្នកត្រត្រង់នៅធម៌វិន័យជាអ្នកមានវិន័យនៅក្នុងខ្លួននឹងហើយទើបធ្វើឲ្យអរិយាបថរបស់លោកអន្ត្រីរបស់លោកដំណើររបស់លោកតាំងអំពីការនិមន្តដើរតាំងអំពីការនិយាយស្ដីតាំងអំពីការសម្លឹងមើលទៅមុខយ៉ាងណាយ៉ាងណាគឺមានលក្ខណៈពិសេសប្លែកពីជនដទៃទើបតាក់ទាញឲ្យព្រះសារីបុត្រចូលទៅប្រស្រ័យតាក់ទងជាមួយដោយសេចក្តីពេញចិត្តដោយទឹកចិត្តជ្រះថ្លាគណៈរួមសេចក្តីមកព្រះវិន័យដែលថាជាច្បាប់សម្រាប់ដឹកនាំមនុស្សឲ្យមានលក្ខណៈប្លែកចង់មានន័យថាឲ្យមានសេចក្តីថ្លៃថ្នូរឲ្យមានចរិតរឹកពានិងល្អខុសពីជនដែលមិនមែនជាអ្នកត្រត្រង់នៅវិន័យដឹកនាំភិក្ខុសាមណេរដែលកាន់នៅធម៌វិន័យហ្នឹងឲ្យប្រតិបត្តិល្អត្រឹមត្រូវគួរជាទីជ្រះថ្លានៃពុទ្ធបរិស័ទកណាខ្ញុំកណាឆ្លើយដោយសេចក្តីសង្ខេបខ្លីប៉ុណ្ណេះហើយមានការខ្វះកន្លះត្រង់កន្លែងណាសូមព្រះមហាកាសបៈជួយបំពេញចាយទានកណាសូមទានជ្រាបទេវសាធុសន្ត្រង្ខវៈអនន្តៈមនាលណនដែលមានអាយុខ្ញុំកណាស្ដាប់បានយល់ជុលចិត្តអនុមោទនាហើយចង់ឲ្យព្រះឧបលីជួយឆ្លើយវណ្ណវិន័យមើលដែលថាធัวនាំទៅដោយវិសេសហ្នឹងវិសេសយ៉ាងម៉េចកណាសូមវិសេសជានេះសាធុអរលោកអរអ្នកសាធុសប្បុរសប្រុសស្រីទាំងឡាយអំបញ្ញមិញព្រះអនន្តបានជួយឆ្លើយរួចហើយថាតើវិន័យដែលមានសេចក្តីថានាំទៅដល់វិសេសនោះវាយ៉ាងម៉េចនាំទៅដល់វិសេសកណ្ណាកូនចាស់ញាតិញោមសាធុសប្បុរសប្រុសស្រីនៅក្នុងព្រះពុទ្ធវចនៈទាំងមូលនឹងនៅសម័យព្រះបរមគ្រូនៃយើងលោកហៅថាធម្មវិន័យឬថាធម្មវិន័យរួមទាំងអស់ហ្នឹងគឺហៅថាពុទ្ធវចនៈចឹងមានទាំងប្រធัวផងមានទាំងវិន័យផងដោយឡែកវិន័យដែលនាំទៅដល់វិសេសនោះគឺបានធ្វើឲ្យបុគ្គលឬអ្នកដែលបានបប្រតិបត្តិវិន័យទៅតាមសិក្ខាបទនោះណាជាអ្នកវិសេសផ្លែកអំពីអ្នកដតីដោយព្រះអនន្តបកស្រាយមកហើយក៏ប៉ុន្តែវិន័យនេះគឺនាំទៅដល់វិសេសនឹងបានសេចក្តីថាធ្វើឲ្យបុគ្គលនោះមានលក្ខណៈខុសអំពីអ្នកដតីនាំទៅដល់វិសេសខុសអំពីអ្នកដតីត្រង់សេចក្តីថាដូចជាភិក្ខុសង្ឃបើលោកបានប្រទ្រង់វិន័យត្រៃសិក្ខានេះហើយគឺលោកមានភេទផ្សេងអំពីគ្រវាសដោយសារវិន័យនឹងឯងដោយសារការបប្រតិបត្តិនៅវិន័យនេះគឺនាំលោកនាំបុគ្គលនោះឲ្យមានលក្ខណៈពិសេសខ្លែកអំពីពុទ្ធបរិស័ទឬមនុស្សនីទូទៅអ្នកខុសអំពីបុគ្គលដែលគ្មានវិន័យដែលគ្មានការបប្រតិបត្តិទៅតាមសិក្ខាបទនីមួយនីមួយឬសិក្ខាបទទាំងឡាយបុគ្គលដែលបានដល់នៅវិន័យជាកិច្ចបប្រតិបត្តិហើយក៏រមែងជាបុគ្គលដែលអ្នកមានភាពគង់គោះមានភាពស្អាតស្អំបរិសុទ្ធខុសអំពីអ្នកដតីមិនបលៈប្រឡងមិនទៅមាននៅគ្រឿងសៅមងទាំងឡាយណាដូច្នេះបុគ្គលដែលបប្រតិបត្តិនៅតាមប្រវិន័យនេះប្រវិន័យនឹងនាំឲ្យបុគ្គលនោះជាបុគ្គលវិសេសផ្លែកអំពីបុគ្គលដតីផ្សេងផ្សេងតែខ្ញុំកាលណាមានសេចក្តីចូលរួមបបានប៉ុណ្ណេះត្រង់
มันเป็นสอบประเทศพระมหากษัตริย์กลายนานุทรงเตียนโจยบำเพ็ญบรรทายดาวิอนุครัวทรงอนุโมทนีมันเป็นยี่คนตองเตียงปีองบานเบาสลายเหยียดโยมใส่ปลอกทั้งอ้อจังโดยตองบานเบาสลายหมดหายนอมเต้าดาวิวิใส่ព្រះបានដូចជាទឹកដែលគេមិនតន់អប់អញ្ចឹងវាអត់តន់ក្រអូបដល់គេអប់ទៅបានក្រអូបអាហ្នឹងវិស័យហើយដូចជាផ្កាអញ្ចឹងណាកាលគេមិនតន់យកមកក្រងអត់តន់ពេញចិត្តប្រមាណទេតើគេកាត់មកក្រងទៅមើលឃើញល្អញោមណាហ្នឹងគណាអញ្ចឹងមិនបន្ថែមអីទៀតទេញាតិញោមអាចយល់ស្ដាប់បានហើយនៅមួយទៀតគណាធោនំទៅដោយវិសេសនៅសត្វទាំងឡាយមើលខុសគ្នាមិនពីហ្នឹងធោនំទៅដោយវិសេសនៅសត្វទាំងឡាយសុំអរតនីអង្គណាអ្នកឆ្លើយហន្តេកាសបៈបពិតព្រះអរិយកាសោដល់ចម្រើនញាតិញោមពុទ្ធបរិស័ទទាំងអស់វិន័យបានសេចក្តីថានំទៅដោយវិសេសបានសេចក្តីថានាំទៅនៅសត្វទាំងឡាយដោយពិសេសណាមានអត្ថន័យប្រហាក់ប្រហែលគ្នាទេញាតិញោមដោយព្រះធរណដេកាព្រះមហាកស្សបៈបានសម្ដែងមុននេះបន្តិចអំបញ្ញមិនអញ្ចឹងផ្កាកាណាបើវានៅរត់រាយនាយមាលាកាមិនទាន់យកមកក្រងមិនទាន់យកមកដោតកំរងរចនាទៅជាកំរងផ្កាទេនៅជាផ្កាធម្មតានៅពេលដែលនាយមាលាកាដែលមានសេចក្តីឆ្លៀវឆ្លៀសជំនាញខាងក្រងផ្កាហ្នឹងយកមកតាក់តែងយកមករចនាចងក្រងទៅក៏ទៅជាផ្កាពិសេសប្លែកពីផ្កាដទៃដូចជាសួនច្បារយើងអញ្ចឹងកាលណាបើយើងមិនបានកាត់តម្រឹមមិនបានថែរក្សាទេណានាយឧទ្យានហ្នឹងអ្នកថែរក្សាសួនហ្នឹងមិនបានមើលថែទាំមិនបានកាត់តម្រឹមវាឲ្យបានល្អទេដើមផ្កាដើមស្មៅហ្នឹងវានៅរញ៉េរញ៉ៃអត់មានរបៀបរបបអត់មានសណ្ដាប់ធ្នាប់ទេដល់ទៅនាយថែរក្សាសួនកាត់តម្រឹមបោសច្រាស់ជូតលាងឲ្យបានស្អាតទៅណាឬក៏រចនាទៅជារូបសត្វដតេផ្សេងផ្សេងទៅមើលទៅគួរជាទីតាក់ទាញណាគួរជាទីចាប់អារម្មណ៍នៃមហាជនផងទាំងឡាយយ៉ាងណាព្រះវិន័យក៏ជាធួនាំទៅនៅសត្វទាំងឡាយឲ្យដល់នៅភាពពិសេសផ្លែងអំពីសត្វទាំងឡាយដតេដែលជាអ្នកមិនមានវិន័យនៅក្នុងខ្លួនណាអ្នកដែលមានវិន័យនៅក្នុងខ្លួនបានប្រតិបត្តិនៅវិន័យល្អត្រឹមត្រូវហើយអាចធ្វើឲ្យបុគ្គលនោះឯងមានលក្ខណៈពិសេសផ្លែងមានសេចក្តីថ្លៃថ្នូរជាងអ្នកដែលមិនប្រតិបត្តិវិន័យជាងអ្នកដែលមិនកាន់វិន័យគ្រាន់តែយើងសង្កេតពិនិត្យមើលក៏ដឹងហើយដឹងថាអ្នកនេះមានវិន័យក្នុងខ្លួនអ្នកនេះមិនមានវិន័យក្នុងខ្លួនទាំងអរិយាបទដេកដើរឈរអង្គុយទាំងការនិយាយស្ដីចេញមកគឺមានលក្ខណៈផ្សេងផ្លែកពីអ្នកដែលមិនបានប្រតិបត្តិមិនបានអនុវត្តនៅវិន័យណាព្រោះហេតុនោះបានលោកសម្ដែងថាវិន័យនាំសត្វណាវិន័យជាធัวនាំសត្វទៅដោយពិសេសណាពិសេសផ្លែជាងអ្នកដែលមិនមានវិន័យនៅក្នុងខ្លួនមួយទៀតវិន័យគឺបែងចែកសត្វឲ្យផ្លែផ្សេងពីគ្នាមិនច្រឡោកច្រឡំគ្នាទេរវាងអាគារយៈវិន័យនិងអនាគារយៈវិន័យវិន័យរបស់កិរិយាវាសផ្សេងវិន័យរបស់ភិក្ខុសាមណេរដែលជាអ្នកពូនឹងផ្សេងមិនច្រឡោកច្រឡំគ្នាទេមិនច្រឡោកច្រឡំទៅដោយពួកកញ្ញាមិនច្រឡោកច្រឡំមិនលាយឡំទៅដោយអ្នកស្រុកអ្នកភូមិបានន័យថាធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកគឺមានលក្ខណៈផ្សេងផ្លែកផ្លែកពីគ្នាធម៌របស់កិរិយាវាសផ្សេងធម៌របស់បព្វជិតផ្សេងវិន័យរបស់កិរិយាវាសផ្សេងវិន័យរបស់ក្រពោះផ្សេងកណា
ខ្ញុំកាណាសូមឆ្លើយមកប៉ុណ្ណេះហើយមានសេចក្តីខ្វះខាតត្រង់កន្លែងណាសូមព្រះមហាកាសបៈឬក៏ព្រះឧបលីជួយបន្ថែមសេចក្តីសាធុកលោសិអនន្តៈមនាលអនន្តមានបញ្ញាវៀងវៃណាដោះស្រាយក្នុងបញ្ហាអបិសនាពីរោះចូលចិត្តហើយញោមណានឹងដែលថានាំទៅដោយវិសេសនៅសត្វទាំងឡាយធ្វើឲ្យមនុស្សធម្មតាណាពុទ្ធជនคลายទៅជាអរិយជនបាននឹងញាតិញោមមើលវិន័យដោយលោកសំដែងខាងដើមអញ្ចឹងបានដល់ពុទ្ធបញ្ញត្តិពុទ្ធហេនញ្ញត្តិនិងអភិសមាចារអញ្ចឹងវិន័យនឹងបានដល់សិលណាអញ្ចឹងតែដល់តនំទៅដោយវិសេសនំទៅឲ្យបកលនឹងបាននៅធោគឺអវិបដិសារៈមិនក្តៅក្រហាយនំឲ្យសត្វនោះត្រជាក់វិសេសជាងសត្វដតីបកលអ្នកមានវិន័យនឹងអញ្ចឹងគិតសួរមកសំណួរទៀតមិនសួរឲ្យព្រះឧបលីឆ្លើយថែមទៀតទេសួរវិន័យសុទ្ធហ្នឹងឯងឲ្យផ្លែកទៀតមានបល័យមួយសំដែងថាវិន័យោកច្ចកម្មភិរោវិន័យនេះមានជំរុញទៅដោយកច្ចតើជ្រៅដោយកច្ចហ្នឹងយ៉ាងម៉េចហៈអ្នកឧបល័យនឹងអនន្តសំវិស័យជនីកណាសពិតព្រះមហាកាសបដ៏ចម្រើនគោសាធវោអស់លោកអស់អ្នកសាធុសប្បុរសប្រុសស្រីទាំងឡាយវិន័យកច្ចកម្មភិរោកច្ចកម្មភិរោវិន័យមានជំរឿជ្រៅទៅដោយកិច្ចនឹងញាតិញោមធ្លាប់លឺធ្លាប់ស្ដាប់មកខ្លះហើយពីមុនមកលឺថាណាវិន័យហ្នឹងគឺជ្រៅដោយកិច្ចវិន័យជ្រៅដោយកិច្ចនេះគឺសំដៅថាវិន័យហាមគាត់កន្លែងណាមួយប៉ុន្តែដោយភាពឆ្លៀសវៃវៀងវៃរបស់នបុឬក៏របស់ឧបាសកឧបាសិកាអាចធ្វើឲ្យវិន័យនោះអាចធ្វើឲ្យការហាមគាត់នោះអាចប្រព្រឹត្តទៅបានណាឧទាហរណ៍ថាព្រះសម្មាសម្ពុទ្ធបានបញ្ញត្តិហាមឃាត់មិនឲ្យភិក្ខុសង្ឃឆាន់ផ្លែឈើនៅពេលព្រឹកពេលឆាន់បានហ្នឹងប៉ុន្តែឆាន់ផ្លែឈើដែលមានជាគ្រាប់ដុះពូជបានគ្រាប់ដុះពូជបានដល់វិជ្ជាវិជ្ជាញាតិញោមជាអ្នកឧបតថាកៈជាអ្នកចាត់ចែងមហោបាហារឬបាទចង្ហាន់បិណ្ឌបាតអង្គរប្រគិនវិខុសង្ឃហ្នឹងគាត់បែបជាលក្ខណៈឆ្លៀសវៃរបស់គាត់គឺគាត់អាចធ្វើឲ្យផ្លែឈើនោះវាទៅជាកัปយៈវត្ថុជាវត្ថុដែលគួរដូចជាគាត់អាចឆ្នៃគាត់អាចធ្វើជាបលេះឲ្យវាដាច់ចេញពីគ្នាអញ្ចឹងទៅឬក៏គាត់ធ្វើពិធីយកកំបិតទៅចោះវាឲ្យវាទៅជារបស់ដែលគួរទៅវិញហ្នឹងភិក្ខុសង្ឃអាចឆានបានទោះបីថាហាមគាត់តាមសិក្ខាបទត្រូវហាមគាត់ក៏ដោយឧទាហរណ៍មួយទៀតវិន័យហាមគាត់ណាមិនឲ្យប្រភិក្ខុសង្ឃដកស្មៅឬកោះស្មៅនៅទីកន្លែងណាក៏ដោយឬក៏កោះដើមឈើចេញណាធ្វើឲ្យចាក់ទីបាត់បង់នៅអាយុជីវិតរបស់ស្មៅរបស់ដើមឈើហ្នឹងប៉ុន្តែភិក្ខុសង្ឃនេះជាមួយនឹងពុទ្ធបរិស័ទថាទេនៃជំរះស្មៅឲ្យជំរះឲ្យស្អាតវត្តបោសសម្អាតវត្តអញ្ចឹងក៏បោសសម្អាតវត្តទៅកាយមកទាំងស្មៅហ្នឹងមកជាមួយផងប៉ុន្តែមិនទាស់ខុសអីមិនបំពាននឹងវិន័យទេដោយ
ភាពឆ្លៀសវៃនោះនឹងមានឧទាហរណ៍ជាច្រើនទៀតដែលអាចលើកមកថាវិន័យជ្រៅទៅដោយកិច្ចនោះគឺដោយការប៉ិនប្រសប់ដោយការឆ្លៀសវៃរបស់អ្នកបប្រតិបត្តិនោះធ្វើឲ្យការប្រព្រឹត្តដែលមើលទៅហាក់ដូចជាបំពេញទៅលើសិក្ខាបទនោះទៅជាសំស្របទៅជាសំគួរទៅវិញដោយភាពឆ្លៀសវៃដោយកិច្ចរបស់បុគ្គលដែលប៉ិនប្រសប់នោះឯងសូមព្រះមហាថេរគ្រាសូមអនុមោទនាខ្ញុំស្ដាប់បានទេណាហ្នឹងញាតិញោមឆ្លៀសវៃវត្ថុអីញាតិញោមគាត់ទៅកេះកញ្ចក់ឬក៏យកកំបិតអីចោះទៅផ្លែប្របែកអីណាអាចប្រគេនបានហើយដោយព្រះឧបលីលើកឡើងមកអញ្ចឹងយោបណៈភិក្ខុបថវឹងខណាយវេខណាបាយវេបាចិត្តយ៉ាងភិក្ខុណាជីដីត្រូវអបាត់បាចិត្តយៈហើយដល់គេមិនប្រើថាជីដីគេប្រើថាជីផែនដីទៅណាឬជីស្អីផ្សេងទៅអត់ត្រូវមានភិក្ខុមួយកំពុងតែឈរហើយមានគេដេញចាប់ចោលក៏ហើយទៅដល់គេសួរថាមីគុណមានឃើញម្នាក់ហ្នឹងទេភិក្ខុនឹងឆ្លៀសដើរចេញពីកន្លែងឃើញទៅឆ្លើយកន្លែងផ្សេងទៅអត់ត្រូវបាត់ព្រោះយើងឃើញកន្លែងផ្សេងតែឆ្លើយកន្លែងផ្សេងវិន័យកិច្ចហើយមួយទៀតញាតិញោមកំពុងតែប្រកាន់គ្នារាល់ថ្ងៃនេះយោបណៈភិក្ខុជាតិតរុបរជ្ជតាំងអកណ្ណហយវេអកណ្ណហាបាយវេឧបនិខិតតាំងវេសាតិយយៈនិសក្កយ៉ាងបាចិត្តយ៉ាងភិក្ខុទទួលកាន់ដោយខ្លួនឯងក្តីបកលឲ្យអ្នកដតីຕົកដាក់ក្តីហើយភិក្ខុនោះត្រេកអរក្នុងណាຕົកដាក់នៅមាសនិងប្រាក់ហើយភិក្ខុត្រេកអរចំពោះមាសនិងប្រាក់នោះមាសនិងប្រាក់នោះជានិសិគីភិក្ខុប្រើប្រាក់មាសនិងប្រាក់នោះត្រូវបាចិត្តយៈចាប់ដល់ញោមឆ្លាតញោមបវារណាថាវិគុណប្រើបច្ច័យ4ទៅណាតិចវាបាត់រួចតែឆ្ងល់នៅឆ្ងល់មិនតាន់អស់ឆ្ងល់ទេព្រោះឧបលីមិញនេះឆ្លើយរៀងទំនងថាទោះបីវិន័យនោះហាម5យ៉ាងម៉េចក៏ដោយឧបកិច្ចអញ្ចឹងទៅបានហើយចុះប៉ះថ្ងៃណាមួយញាតញោមរូបភេសជ្ជៈអីមិនតាន់គាត់បានបៀមកមកកេះអីហើយគាត់ប្រាប់វិគុណចាស់ថាវិគុណនេះភេសជ្ជៈទេសុំនិមន្តឆាំងនៃវិគុណចាស់ថាមិនទៅចឹងអាហ្នឹងមិនទៅតាមបានទេអត់អីមកទៀតបើថាប្រើប្រិចនេះនឹងប៉ុណ្ណឹងលោកញោមអាចរក្សានៅកុសលចិត្តបានឲ្យនៅជាមួយនឹងហតតិរបស់យើងជានិច្ចជានិរន្តរ៍ហ្នឹងបុណ្យកុសលមិនទៅឆ្ងាយអំពីខ្លួនយើងទេសូមប្រមាថឯកាឧបលីដ៏មានអាយុវាឆ្លាតមែនណាឧបលីត្រូវហើយញោមចឹងបានគេឲ្យធ្វើចៅអធិការនៅវត្តហ្នឹងត្រូវញោមរក្សាចិត្តឲ្យត្រេកអរក្នុងបុណ្យមុនពេលធ្វើកំពុងពេលធ្វើធ្វើហើយក៏រក្សាបុណ្យហ្នឹងឲ្យបានត្រេកអរក្នុងបុណ្យហ្នឹងណាហ្នឹងក៏បានបុណ្យហ្នឹងនៅព្រះដ៏មានព្រឹទ្ធិព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយពាក្យថាបុណ្យនេះមិនគឺអ្វីដតីឡើយគឺជាឈ្មោះនៃសេចក្តីសុខនិងសេចក្តីចម្រើនឈ្មោះសេចក្តីសុខនិងសេចក្តីចម្រើននេះឯងជាឈ្មោះរបស់បុណ្យឬធម្មជាតិដែលជំរះនៅសន្តានចិត្តនេះឲ្យស្អាតផូរផង់ហើយបើមិនផូរផង់ហើយវាក្តៅវាកាហាយទៅហើយ
បននេះណាទៅនៅបានណាហ្នឹងហើយវាឆេះសន្ធោសន្ធោទៅហើយនោះដូចជាទឹកលើស្លឹកឈូកអញ្ចឹងណាពាក្យចាស់បុរាណនោះសំដែងអញ្ចឹងញោមណាហ្នឹងហើយអាត្មាអាសាជួបញោមពេលបនកឋិនម្ដងម្ដងអូយវត្តនេះឡើងតែកឋិនមកអើយទីគុណអើយហ្នឹងហើយដូចមិនសบายសោះហីមិនអញ្ចឹងញោមបនកឋិនទៅដូចលោកវត្តហ្នឹងអាចារ្យវត្តមិនគ្មានតិទទួលអីទីគុណទៅវត្តមួយនោះគេទទួលជាងថាអូម្ចាស់ខ្លាយហើយខំហែកឋិនទៅអស់សិនបានសន្ធឹករាប់លានអើហេតុទៅមិនសบายអង្គីហើយបនខ្លួនឯងសោះហ្នឹងណាអាម៉េចក៏មិនសบายមួយលោកមួយអាចារ្យនោះអើបើបនខ្លួនឯងអ្នកធ្វើហ្នឹងញោមនឹងហកខំចំណាយបនអស់សន្ធឹកដល់គุยគិតគិតទៅហីបើទុកអា10000នឹងទិញហាងមួយបានវិញទៅអញ្ចឹងទៅនឹកឃើញណាទៅចំណាយអស់មកពេលទៅបនហ្នឹងគេទៅបាត់ទៅហើយហ្នឹងណាបនឡៃនៅបាត់ហើយហ្នឹងអញ្ចឹងរឿងច្រើនណាស់